សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទយើងត្រឡប់មកវិញតាក់ទងទៅនឹងទីផ្សារ5.0វគ្គទី2បាទនៅក្នុងវគ្គទី2នេះគឺជាការស្វាគមន៍ចូលដល់ការនិយាយអំពីការស៊ីជម្រៅទៅលើផ្នែកទីផ្សារ5.0អញ្ចឹងយើងនឹងឲ្យសំណួរសួរថាអ្វីគឺជាទីផ្សារ5.0វាគឺជាបច្ចេកវិទ្យាដែលធ្វើតាមមនុស្សដើម្បីបង្កើតទំនាក់ទំនងចែកចាយនិងបង្កើតតម្លៃនៅក្នុងដំណើររបស់អតិថិជនដែលយើងហៅថាជាបច្ចេកវិទ្យាបន្ទាប់អញ្ចឹងវាមានន័យថានៅក្នុងទីផ្សារ 4.0 វាសំដៅលើផ្នែកពី traditional ទៅ digital ប៉ុន្តែនៅក្នុងនេះយើងនិយាយនៅក្នុងទី5ចំនួនទី5យើងនិយាយអំពីទំនៀមទម្លាប់ digital ទៅក្នុងបច្ចេកវិទ្យាអញ្ចឹងវាអាចនិយាយបានថាអ្វីដែលមានស្រាប់ហើយបញ្ចូលទៅបច្ចេកវិទ្យាដែលបន្ទាប់ទៅទៀតបានថាវាសំដៅទៅលើ journey ឬក៏ technology នេះហ្នឹងហើយគឺនិយាយអំពីទីផ្សារ 5.0 នៅក្នុងសមាជិកភាពទី5របស់ 5.0 ទាំង5បាទ 5.0 ទាំង5យើងនិយាយអំពីតកតងទៅនឹងសមាជិកភាពទី1យើងអាចនិយាយអំពីគេហៅថាជា predict marketing contextual marketing argument marketing ឬក៏អីផ្សេងតកតង data driving marketing ហើយនឹង angel អីហ្នឹងទៅ marketing ទៅអញ្ចឹងឥឡូវយើងកុំនិយាយពីអាហ្នឹងយើងមកមើលតកតងការលម្អិតវាទី1យើងនិយាយពីទីផ្សារជំរុញដល់ទិន្នន័យដែលយើងហៅថាជា data driving marketing នៅក្នុងនេះយើងអាចមើលតកតងទៅនឹង objective research analysis ឬក៏ data software តាមនេះខ្លះនៅក្នុង objective នេះវាសំដៅលើការ select ទៅលើ right media mix for marketing and communication ការជ្រើសរើសទៅលើ media បាទគេហៅប្រព័ន្ធផ្សព្វផ្សាយដែលវាលាយបញ្ចូលគ្នាសម្រាប់ទីផ្សារទៅក្នុងទីផ្សារចំណែកតកតង require analysis គឺជាការតម្រូវបាទការវិភាគតម្រូវអាចជា audience profile ឬក៏ target audience ទៅ customer journey map ឬក៏ content ការវិភាគអំពីទិន្នន័យឬក៏ media habit ដែលជាទម្លាប់អីខ្លះដែលយើងមើលនៅក្នុងនោះមាន inbound marketing effectiveness បាទនៅក្នុងនេះយើងនិយាយពី social media ជាទូទៅគឺaudience នេះគឺគេខ្វែងទាំងអស់អ្វីដែលសំខាន់អ្វីដែលខ្វែងនេះមានន័យថា data trend accumulation បាទនេះជា focus on analytics អញ្ចឹងមានន័យថាវា social media នេះទៅគឺមានសង្កតាខ្វែងទាំងអស់អត់មានទេតកតងនឹងការជំរុញអ្វីសំខាន់នៅកន្លែងនេះ media data នេះគឺវាមានតកតង content វាតកតងនឹងទីផ្សារជំរុញទិន្នន័យ content គឺមានហើយទៅគឺយើងប្រើ content ច្រើននៅពេលបច្ចុប្បន្នហើយនឹង post data ក៏មានដែរហើយនឹងប្រើ internet data ក៏មានដែរអញ្ចឹង engagement data នេះគឺជាច្រើនគឺមានច្រើនចំណែកអាពីខាងលើនេះគឺអត់សូវមានទេប៉ុន្តែបើតកតង content តកតងនឹង media ហើយនឹង inbound marketing effective នេះគឺវាទាមទារនឹងអស់តែមាន art select នេះអញ្ចឹងអ្នកគ្នាអាចមើលលម្អិតតកតងហ្នឹងតកតងទៅនឹង media អញ្ចឹងមានថាទីផ្សារជំរុញទិន្នន័យគឺជាទូទៅគឺបង្កើតដោយ content ត្រូវតែផ្សព្វផ្សាយទៅតាមទំនៀមទម្លាប់ media ហើយ media របស់យើងផ្សព្វផ្សាយមានខ្លះដែលច្រកទៅលើ channel ប្រព័ន្ធបណ្ដាញសង្គមហ្នឹងហើយ inbound outbound នេះគឺគឺ inbound marketing effective គឺវាមានប្រសិទ្ធភាពច្រើនទៅតាម media ហើយ post data មានទេប៉ុន្តែទៅតាម internet គឺត្រូវតែការវាអាហ្នឹងហើយបានយើងនិយាយថាវាជាប្រភេទ data driving marketing អ្នកទីផ្សារជំរុញដល់ទិន្នន័យទី2យើងនិយាយទីផ្សារព្យាករណ៍នៅក្នុងទីផ្សារព្យាករណ៍នេះយើងមាន2ទី1គឺផ្នែក data collection ហើយទី2គឺផ្នែក insight នៅក្នុងនេះគឺជា frequency predicting score ដែលជាអាចនិយាយថាជាការថ្លៃឬក៏ជាបន្ទុកដែលគេបានព្យាករណ៍ធម្មតានោះ data collection យើងអាចប្រើជា guest ID number ជា demographic data អាចស្ដាប់លើអាយុឬក៏ maritime status មានថាស្ថានភាពលីវឬក៏ពីពីហើយនឹង home address ឬក៏ estimate salary ដែលយើងត្រូវតែប្រើទៅលើ data ដើម្បីជំរុញហ្នឹងមួយទៀតយើងនិយាយពី data ដែល behavior បាទ area bot ទៅលើការទិញលទ្ធផល buying good ការប្រើ credit card ដូចជាការប្រើទៅលើការ credit ឬក៏ use coupon ការប្រើទៅលើ coupon ចម្លៃឬក៏ fill out survey អីផ្សេងឬក៏ for refund ទៅបាទ refund ឬ call contact center ឬក៏ open newsletter ឬក៏ visit website ហ្នឹងតើតងការប្រមូលព័ត៌មានទៅលើ data ទិន្នន័យនៅក្នុង insight ក៏យើងមើលដែរ insight តើតងនឹង pregnant women at the beginning of second trimester both បាទតើតងផ្នែកស្ត្រីគេអាចនិយាយបានថាជាស្ត្រីមានផ្ទៃពោះហ្នឹងទៅឬក៏ unseen lotion ដែលគាត់ lotion នេះដូចជាការលាបផ្សេងៗលាបលេអីឬក៏វាពិបាកបកដែរពាក្យតែបកខ្មែរគឺវាពិបាកបកមានថាតង់អស់ហ្នឹងហើយអាចជា closer to you do that
từ that ឬក៏ they bought ទៅលើអីគេ sand free soap ឬក៏ cotton ball ឬក៏ hand បើអញ្ចឹងនៅក្នុងភាសាអង់គ្លេសនេះវាពិបាកក្នុងការបកដែរដោយសារជាទូទៅវាពិបាកក្នុងពាក្យបច្ចេកទេសប៉ុន្តែនៅក្នុងនេះវាគ្រាន់តែជាទីផ្សារមួយដែលយើងផ្ដោតទៅលើការព្យាករណ៍បាទការព្យាករណ៍ដែលវាតាក់ទងទៅនឹងការប្រមូលទិន្នន័យមុនពេលយើងធ្វើទីផ្សារយើងគួរតែគិតថាប្រភេទទៅលើអាយុបាទភាពនៅលាវអត្ថសានទីកន្លែងផ្ទះហ្នឹងហើយអេរីយ៉ាបតពុកទិញពីច្រើនគឺគេចូលចិត្តនេះការបញ្ចុះតម្លៃតាក់ទង buy go ដែលមានប្រើអីការប្រើអីហ្នឹងឬក៏ចូលប្រើគូប៉ុងអីមកហ្នឹងគឺតាក់ទងការព្យាករណ៍ទៅលើប្រភេទដែលថា marketing example បាទទី3យើងនិយាយទីផ្សារតាមបរិបទទីផ្សារតាមបរិបទហ្នឹងវាឥឡូវនេះយើងបែងចែកជា2ទី1ទីតាម internet hosting ហើយនិង AI នៅក្នុងប្រភេទនៅក្នុងនេះយើងនិយាយអំពី device បាទ device ក្នុងនេះ device គឺប្រភេទទូរស័ព្ទដែលយើងអាចថាប្រភេទការប្រើប្រាស់ internet the right mood អារម្មណ៍ត្រឹមត្រូវ the right person មនុស្សត្រឹមត្រូវមិនចំឬបាទ profile ដែលត្រឹមត្រូវឬក៏សកម្មភាពត្រូវឬក៏ទីកន្លែងត្រូវអញ្ចឹងកន្លែងនេះគឺជាការធ្វើទីផ្សារផ្នែកអស់ហ្នឹងវាទៅតាមប្រភេទដែលយើងហៅថាជាបរិបទឬទីផ្សារហ្នឹងនៅពេលបច្ចុប្បន្ននេះទូទៅបើសិនជាមនុស្សអត់មានអ៊ីនធឺណិតគឺការប្រើប្រាស់ទៅលើការមើលទៅលើផ្សេងៗគឺវាអត់ដើរទេអញ្ចឹងមនុស្សដល់ពេលដាច់អ៊ីនធឺណិតគឺមានបញ្ហាច្រើនអញ្ចឹងមានន័យថានៅក្នុងនេះគេបែងចែកទៅលើផ្នែកអ៊ីនធឺណិត outsourcing គឺជាការធ្វើទីផ្សារមួយទៅតាមបរិបទដែលសង្គមត្រូវការគឺផ្នែកអ៊ីនធឺណិតហើយកំពុងតែវាយលុកទៅតាម digital ហើយស្រាប់នេះជាការ response ដែលយើងមានទៅលើ AI ទៅលើ right experience របស់អតិថិជនហើយ right media ពេលផ្សព្វផ្សាយត្រូវការ promotion ត្រូវហើយនឹង the right promotion ហើយនឹង the right product ផលិតផលហើយនឹងផលិតផលត្រូវហើយនឹង the right message ហើយនឹងការធ្វើសារត្រូវអញ្ចឹងពីរហ្នឹងវាជាប់តាក់ទងគ្នាមានន័យថាយើងប្រើតាមអ៊ីនធឺណិតហើយឥឡូវនេះយើងកំពុងតែជំរុញដោយ AI ក៏វាកំពុងតែចាប់ទៅលើកត្តា experience media promotion product ហើយនឹង message ដែរអាហ្នឹងគឺជាភេទទីផ្សារតាមបរិបទទី4យើងនិយាយពីការពង្រឹងទៅលើទីផ្សារបាទ argument marketing នៅក្នុងនេះវាបានហើយបើនិយាយខែបើខ្លីទៅគឺការស្វែងយល់អំពីរបៀបបង្កើតទំនាក់ទំនងរវាងមនុស្សហើយនិងបច្ចេកវិទ្យា digital អញ្ចឹង human experience កន្លែងនេះវាជាការ transition ការផ្លាស់ប្ដូរគ្នាដូចជា consumer banking retail short distance ឬក៏ transportation ឬក៏ telecom ឬក៏ ISP បាទ ISP បាទអក្សរពេញនេះខ្ញុំដូចជា predicate ជាស្រេចមកhuman experience មួយទៀតគឺតកតងនឹង bridge or true gap ចន្លោះដែលជាពាក្យ insurance property automotive ឬក៏ wholesale trade ការធ្វើចំនួនលក់ដុំលក់រាយក៏តកតងនឹងប្រភេទការបរិយាទីផ្សារដែរ human experience មួយទៀតតកតង enhance the product វាសំដៅទៅលើ enterprise B2B បើការធ្វើទីផ្សារអំពីអាជីវកម្មទៅការអាជីវកម្មការគ្រប់គ្រងទៅលើ well គេហៅថាជា well management ការគ្រប់គ្រងទៅលើផ្នែកទ្រព្យសម្បត្តិ long distance transportation នេះក៏តកតងនឹងផ្នែកការបរិយាទីផ្សារដែរចុងក្រោយនេះតកតងនឹង experience ទៅលើផលិតផលអាចជា hospitality ទៅលើភាពទៅលើការថែរក្សា care education ការអប់រំ professional service ឬក៏ការសេវាកម្មផ្នែកវិជ្ជាជីវៈតែវាគួរតែជាការពង្រឹងទៅលើទីផ្សារទាំងអស់ហ្នឹងអញ្ចឹងមានន័យថាសរុបរួមមកនៅក្នុងចំណុចនេះវាមានន័យថាជាការស្វែងយល់អំពីរបៀបនៃការបង្កើតទំនាក់ទំនងរវាងមនុស្សហើយនិងបច្ចេកវិទ្យា digital បាទចំណុចឲ្យខ្លីទី5ទីផ្សាររហ័សដែលគេហៅថា Angel marketing ហ្នឹងខ្ញុំអានអធិស្ឋានបាទហើយនេះវាសំដៅទៅលើកត្តាទាំងអស់នោះវាមាន6ដែលយើងត្រូវចែកចាយទី1គឺតកតងទៅនឹង real time analytics ដែលគេបានបញ្ជាក់ទៅលើពេលវេលាជាក់លាក់ទី2យើងនិយាយពី decentralized team ក្រុមចែកចាយបាទក្រុមចែកចាយផលិតផលសេវាកម្មទី3 flexible product platform ដែលយើងនិយាយពីទម្រង់នៃផលិតផលបត់បែនបានទី4យើងនិយាយអំពី current process ដំណើរការដែលស្របគ្នាហើយទី5និយាយពី open way innovation ការពិសោធន៍ដ៏រហ័សដែរចុងក្រោយវានិយាយពីការច្នៃប្រឌិតតែបើកចំហអញ្ចឹងទីផ្សាររហ័សនៅកន្លែងនេះវាមានច្រើនហើយយើងចង់និយាយថានៅក្នុងសង្គមទីផ្សារពេលបច្ចុប្បន្នទាំង6បាទទាំង6នេះគឺកំពុងតែមានភាពខ្លាំងក្លាតកតងដល់ដូចជាយើងធ្វើការពីវេលាជាក់លាក់មួយតកតងនឹងការផ្សព្វផ្សាយផលិតផលសេវាកម្មតកតង content ហ្នឹងហើយយើងក៏មានក្រុមចែកចាយអាចជាបុគ្គលិករបស់យើងអាចជាប្រព័ន្ធ channel របស់យើងដែលត្រូវចែកចាយបន្ទាប់មកយើងអាចនិយាយពីទម្រង់ផលិតផលដែលយើងគួរតែបត់បានមានន័យថាបើសិនជាអតិថិជនត្រូវការអីយើងនឹងព្យាយាមកែតម្រូវទៅតាមហ្នឹងដើម្បីបំពេញតម្រូវការរបស់អតិថិជន
ហើយបន្តមកយើងក៏ចាប់ផ្ដើមធ្វើឲ្យមានដំណើរការស្របគ្នាតែម្ដងចុងក្រោយគឺការពិសោធន៍មួយដែលយើងត្រូវតែឲ្យរហ័សបំផុតដោយសារតែមានន័យថានៅពេលដែលយើងទទួលបានព័ត៌មានការកែលម្អការអភិវឌ្ឍពីអតិថិជនយើងត្រូវតែពិសោធន៍វាឲ្យកាន់តែល្អអាចធ្វើបានចុងក្រោយគឺការច្នៃប្រឌិតដែលបើកចំហអត់មានអីធ្វើថាអត់បើកទេបើសិនយើងអត់ច្នៃប្រឌិតការលុបផលិតផលសិប្បកម្មរបស់យើងនឹងមានការធ្លាក់ចុះនឹងហើយគឺជាទីផ្សាររហ័សអញ្ចឹងខ្ញុំមានតែចំណុចទី3មេតិកាទី3គឺនិយាយអំពីប៉ុណ្ណឹងហើយយើងនឹងជួបគ្នាសម្រាប់មេតិកាបន្តទៀតគឺការប្រកួតប្រជែងអ្នកទីផ្សារប្រឈមមុខទៅក្នុងទីផ្សារ Digital បាទអរគុណ